សម្ដេចក្រឡាហោមសខេងសម្រេចដកតំណែងដកស័ក្តិនិងបណ្ដឹងចេញពីក្របខ័ណ្ឌមន្ត្រីនគរបាលនៃនាយកដ្ឋានបុគ្គលិកចំនួន2រូបសម្ដេចក្រឡាហោមសខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញប្រកាសស្ដីពីការបណ្ដឹងចេញពីក្របខ័ណ្ឌមន្ត្រីនគរបាលជាតិសម្ដេចក្រឡាហោមសខេងសម្រេចត្រូវបានអនុវត្តវិន័យចំពោះមន្ត្រីនគរបាលចំនួន2រូបនៃនាយកដ្ឋានបុគ្គលិកក្រោមរូបភាពដកហូតមុខតំណែងឋានន្តរស័ក្តិនិងបណ្ដឹងចេញពីក្របខ័ណ្ឌមន្ត្រីនគរបាលជាតិដោយមានឈ្មោះខាងក្រោមមួយវរៈស្នេហ៍តូម៉ែនម៉ារ៉ាឌីអត្តលេខ 67,999 នាយរងកាយឡ័យបៀវត្តនគរបាលជាតិពីរវរៈស្នេហ៍តូណបូអត្តលេខ 38,612 នាយរងកាយឡ័យគ្រប់គ្រងឯកសារមូលហេតុល្មើសវិន័យរបស់កងកម្លាំងនគរបាលជាតិហើយប្រាក់បៀវត្តនិងរបបឧបត្ថម្ភផ្សេងផ្សេងត្រូវបានកាត់ផ្ដាច់និងលុបចេញពីមន្ត្រីនគរបាលជាតិចាប់ពីឆ្នាំ2023នេះតទៅបទបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងប្រកាសនេះត្រូវទុកជានារីកោអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអគ្គស្នងការនៃអគ្គស្នងការនគរបាលជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានភ័ស្តុភារនិងហិរញ្ញវត្ថុប្រធាននាយកដ្ឋានបុគ្គលិកប្រធាននាយកដ្ឋានអង្គភាពពាក់ព័ន្ធនិងស្វាមីខ្លួនដែលមានឈ្មោះក្នុងប្រកាសមួយត្រូវអនុវត្តតាមប្រកាសនេះចាប់ពីថ្ងៃចុះហត្ថលេខាតទៅ